ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំសូមបង្ហាញអំពីវិធីធ្វើដុំបាយជប៉ុនឈ្មោះ Onigiri សូមអញ្ជើញបងប្អូនទាំងអស់គ្នាតាមដានទស្សនាដូចតទៅនៅក្នុងវីដេអូនេះនាងខ្ញុំនឹងបង្ហាញបងប្អូនអំពីវិធីធ្វើដុំបាយស្នូលគៀមបួយដុំបាយស្នូលត្រីសាមុនប្រៃដុំបាយលាយតសក់និងកូនត្រីល្អិតដុំបាយស្នូលពងត្រីសាមុននិងដុំបាយស្នូលពងមាន់ម៉ាយ៉ូណេសលាយស្ពៃចង្កឹះជាដំបូងគឺនាងខ្ញុំវាល់អំបិលចំនួន3ស្លាបព្រាបាយចាដាក់ក្នុងចានមួយហើយនឹងវាល់ទឹកចំនួន300មីលីលីត្រដាក់ក្នុងចានកធុនមួយទៀតនេះគឺជាស្រាយជប៉ុនចាដែលគេហៅថា roasted seaweed ចាដែលវាមានរាងតតឹងរាងខ្លីបដោយរាងវែងអញ្ចឹងស្រាយហ្នឹងបើសិនបងប្អូនអត់មានស្រាយបែបហ្នឹងអាចប្រើស្រាយធំហើយកាត់វាក៏បានដែរប៉ុន្តែត្រូវចាំថាស្រាយរបស់ជប៉ុនអត់មានក្លិនប្រេងល្ងឯណាចាចានដែលយើងត្រូវប្រើត្រូវតែប្រសើមទឹកហើយបាយត្រូវតែជាបាយដែលក្តៅបាយហ្នឹងនិយាយទៅបើអត់មានបាយជប៉ុនបងប្អូនអាចប្រើបាយអង្គរស្រូវផ្កាម្លិះយើងណាក៏បានដែរឥឡូវនេះខ្ញុំសូមបង្ហាញដុំបាយស្នូលគៀមបួយសិនចានិយាយចឹងបាយត្រូវតែគ្របវាជាមួយនឹងចាកណាត់អំបោះអីទៅដើម្បីកុំឲ្យវាស្ងួតណាដៃយើងត្រូវតែប្រសើមជាមួយនឹងទឹកឲ្យជាប់ព្រោះថាបាយជប៉ុនស្អិតណាហើយដួសបាយមកវែកជាងអីចឹងទៅដាក់ចូលទៅក្នុងចានហើយនិយាយទៅដៃរបស់យើងសើមហើយត្រូវតែលាបអំបិលឲ្យប្រៃព្រោះបាយហ្នឹងគឺវាសាបបើយើងមានលាបអំបិលនឹងដៃទៅគឺធ្វើឲ្យបាយនេះមានរសជាតិឆ្ងាញ់ណាហើយកុំពាក់ស្រោមដៃខុសក្បួនណាចំពោះជនជាតិជប៉ុនការដែលយើងធ្វើម្ហូបពាក់ស្រោមដៃគឺគេថាអត់ឆ្ងាញ់ទេចាអញ្ចឹងលាងដៃឲ្យស្អាតបាញ់អាកុលឲ្យស្អាតធ្វើការជាមួយដៃតែម្ដងហើយខ្ញុំដាក់ស្នូលវាគឺគៀមបួយក្រៀមខ្ញុំដកគ្រាប់វាចេញហើយច្បាច់វាឲ្យម៉ត់តិចធ្វើជាស្នូលចាជនជាតិជប៉ុនគឺពេញនិយមណាស្នូលគៀមបួយហ្នឹងចាហើយបងប្អូនសកត់វាហើយកាច់ឲ្យចេញជាជ្រុងរាងត្រីកោណមកណាចាហើយបងប្អូនហើយខ្ញុំដាក់ស្រាយរបស់ជប៉ុនគ្របពីលើនិយាយទៅបងប្អូនកុំសកត់យូរពេកតែសកត់យូរពេកវាហាប់អត់ឆ្ងាញ់ទេជនជាតិជប៉ុនគេថាអត់ឆ្ងាញ់អញ្ចឹងយើងកុំឲ្យបាយនឹងហាប់ពេកឲ្យរៀងធូរបន្តិចមកណាចាហើយកុំសកត់វាយូរពេកឥឡូវនេះខ្ញុំសូមបង្ហាញអំពីវិធីធ្វើដុំបាយស្នូលត្រីសាមុនប្រៃម្ដងចាដូចនាងខ្ញុំជម្រាបតាំងពីដើមមកដៃត្រូវតែសើមចានត្រូវតែសើមចាហើយដាក់បាយបន្តិចចូលទៅក្នុងចានហ្នឹងនិយាយទៅបងប្អូនចង់ដាក់បាយប៉ុន្មានក៏បានដែរបងប្អូនចង់ធ្វើដុំធំដាក់បាយច្រើនទៅបើចង់ធ្វើដុំតូចដាក់បាយបន្តិចទៅហើយដាក់ស្នូលត្រីសាល់មុនប្រៃត្រីហ្នឹងខ្ញុំអាំងវាហើយបេះសាច់វាដកឆ្អឹងដកអីចេញណានិយាយទៅដៃយើងត្រូវតែសើមដៃត្រូវតែលាបអំបិលចាមុននឹងប៉ះបាយព្រោះបាយជប៉ុនវាស្អិតខ្លាំងណានិយាយទៅបងប្អូននេះគឺជាវប្បធម៌ជប៉ុនបើបងប្អូនចង់ប្រើស្នូលរបៀបខ្មែរយើងឆ្នៃដាក់ស្នូលសាច់ជ្រូកច្រាមសាច់មាន់ច្រាមសាច់គោច្រាមឬក៏សាច់ផ្គាច្រាមអីស្រេចចិត្តបងប្អូនស្នូលសាច់ក្រកស្នូលត្រីអាំងអីបងប្អូនឆ្នៃខ្លួនឯងដាក់ប្រហុកច្រាមក៏បានដែរប៉ុន្តែនេះជាវប្បធម៌ជប៉ុនចឹងខ្ញុំបង្ហាញអំពីម្ហូបបែបជប៉ុនចានិយាយទៅពូតម៉ែឲ្យចេញជារាងត្រីកោណមកណាហើយដាក់ស្រាយចាឥឡូវហើយមួយទៀតនេះគឺជាស្នូលត្រីសាមុនប្រៃចាឥឡូវនេះខ្ញុំសូមបង្ហាញដុំបាយទី3គឺដុំបាយតសក់លាយនឹងកូនត្រីល្អិតរបស់ជប៉ុនចានិយាយទៅបាយមួយដុំនេះគឺយើងអត់ដាក់ស្នូលទេគឺមានតសក់នឹងកូនត្រីល្អិតរបស់ជប៉ុនហ្នឹងគឺកូនត្រីហ្នឹងគឺវារៀងប្រៃហើយវាឆ្អិនស្រាប់តែម្ដងយើងគ្រាន់តែយកត្រីល្អិតហ្នឹងលាយមួយតសក់ហើយតសក់គឺវាប្រៃដែរនៅtrongវីដេអូគឺបងប្អូននឹងឃើញវិធីធ្វើតសក់ហ្នឹងព្រោះនាងខ្ញុំបានបង្ហាញពីវិធីធ្វើនិងគ្រឿងផ្សំនៅចុងបញ្ចប់នៃវីដេអូនិយាយទៅបងប្អូនលាយវាច្បល់វាចូលគ្នាមកហើយដៃលាបទឹកច
ចា complex លាបទឹកបងប្អូនមុខម្ហូបមួយហ្នឹងមិនមែនជា sushi ណាគេហៅថា rice ball ភាសាជប៉ុនគេហៅថា onigiri តើតើនឹងការពូតបាយហ្នឹងគឺពូតវាឲ្យធូរហើយកុំពូតយូរពេកវាហាប់គឺអត់ឆ្ងាញ់ទេបងប្អូនបើពូតអត់ចេញជារាងត្រីកោណពេលដំបូងគឺវាជារឿងធម្មតាអ្នកដែលទៅធ្វើដំបូងពូតអត់សូវចេញទេអញ្ចឹងធ្វើជាដុំបាល់មូលក៏បានដែរក៏គេហៅ onigiri ដូចគ្នាដែរចាសំខាន់ពេលពូតឲ្យលើកអាលាក់វាបន្តិចបងប្អូនឃើញតាក់តិចខ្ញុំលើកអាលាក់បន្តិចឥឡូវបាន3ដុំហើយបងប្អូនឥឡូវនាងខ្ញុំនឹងបង្ហាញដុំបាយទី4ចាដុំបាយទី4នេះគឺដុំបាយស្នូលពងត្រីសាម៉ុនឆៅតែម្ដងណាបងប្អូនប៉ុន្តែត្រីសាម៉ុនឆៅហ្នឹងគឺវាមានជាតិប្រៃតិចនៅក្នុងហ្នឹងហើយដោយសារតែគេបន្លាក់ឲ្យប្រៃតាំងពីនៅ supermarket មកម្លេះអញ្ចឹងវាដូចតែគ្នាទេគ្រាន់តែខ្ញុំប្រើស្នូលពងត្រីសាម៉ុនឆៅវាជាវប្បធម៌ជប៉ុនបើបងប្អូនដែលរកពងត្រីសាម៉ុននឹងអត់បានអាចប្រើពងត្រីខ្មែរយើងក៏បានដែរស្ងោរឲ្យឆ្អិនមកចាដាក់ឲ្យវារៀងប្រៃតិចមកបាយហ្នឹងសំខាន់ស្នូលឲ្យរៀងប្រៃទើបឆ្ងាញ់ចានិយាយទៅបងប្អូនមើលដៃខ្ញុំពូតវាអត់យូរទេខ្ញុំលើកអាលាក់ចាឃើញខ្ញុំលើកវាអាលាក់ហើយយកដៃសកត់ឲ្យចេញជារាងត្រីកោណបងប្អូនសង្កេតឃើញថាដុំបាយនេះគឺវារាងកម៉ាប់មែនទេដោយសារវាជា homemade handmade ណាដុំបាយនេះខ្ញុំនឹងប្រើស្លឹកចាជាអូជីសូរបស់ជប៉ុននេះហើយសៀងម៉ត់ចាគេហៅថាមីសូនឹងលាបលើស្លឹកហ្នឹងនិយាយទៅអាហារ homemade ហ្នឹងគឺសំខាន់ជនជាតិជប៉ុននៅពេលដែលធ្វើ handmade homemade គឺដូចគ្នាដូចខ្ញុំដែរគឺធ្វើទៅកម៉ាប់ចឹងហើយនៅ supermarket ក៏គេមានលក់ដែរគឺកម៉ាប់ជាងខ្ញុំទៅទៀតបើចង់បានជ្រុងស្អាតចាំវីដេអូលើក្រោយខ្ញុំនឹងបង្ហាញអំពីការប្រើពុម្ពវាយពុម្ពមើលស្អាតដូចចាដុំបាយនៅក្នុងគេហៅ movie ណានៅក្នុងរឿងភាពយន្តកូរ៉េឬក៏រឿងភាគរបស់ជប៉ុនអីចឹងចានឹងគេប្រើពុម្ពចាំវីដេអូលើក្រោយខ្ញុំធ្វើបែបផ្សេងទៀតវិធីប្រើពុម្ពចានិយាយទៅបើសិនបងប្អូនអត់មានជីហ្នឹងអាចប្រើស្លឹកបន្លែផ្សេងក៏បានដែរជីហ្នឹងគេហៅអូជីសូភាសាជប៉ុនណាឥឡូវនេះខ្ញុំសូមបង្ហាញអំពីដុំបាយស្នូលពងមាន់ម៉ាយ៉ូណេសលីស្ពៃចង្កឹះវិញម្ដងចាអត់មានអីខុសគ្នាទេដាក់បាយចូលចាតែចាហ្នឹងប្រសើរណាកុំឲ្យវាស្អិតជាប់ជាមួយនឹងបាយហើយដាក់ស្នូលពងមាន់លីម៉ាយ៉ូណេសនិងស្ពៃចង្កឹះនឹងចូលទៅហើយដាក់បាយគ្របពីលើនិយាយទៅដៃមុននឹងប៉ះបាយកុំភ្លេចផ្សើមដៃជាមួយទឹកហើយលាបអំបិលនឹងគឺជា rule បានន័យថាជាគោលការណ៍នៃការធ្វើមុខម្ហូបជប៉ុនមួយមុខហ្នឹងណាហើយបាយនោះធ្វើឲ្យមូលទៅហើយកាច់វាលើកវាអាលាក់តិចហើយសកត់វាឲ្យចេញជារាងត្រីកោណចាវានឹងចេញត្រីកោណបន្តិចម្ដងហើយកុំសកត់យូរពេកតាហាប់គឺខុសហើយខ្ញុំបញ្ជាក់ម្ដងទៀតកុំឲ្យហាប់ឲ្យសោះហាប់ពេកគឺខុសក្បួនអត់ឆ្ងាញ់ទេហើយសកត់យូរពេកក៏ខុសក្បួនដែរចាអញ្ចឹងបងប្អូនអត់ជឿខ្ញុំអាចចូលវាយពី onigiri ចូលទៅក្នុង YouTube ហើយមើលជនជាតិជប៉ុនធ្វើគឺគេពូតអត់យូរទេគេពូតតាមផ្លែតគឺហើយឯងចាឥឡូវនេះលើកនេះគឺខ្ញុំប្រើស្លឹកស្ពៃម្ដងគេហៅស្ពៃចង្កឹះយើងហ្នឹងចាអញ្ចឹងចំពោះបងប្អូនដែលគាត់ចង់ប្រើស្លឹកស្ពៃចង្កឹះគាត់ចង់ប្រើស្លឹកស្ពៃតឿឬក៏ស្ពៃកញ្ញាញ់ឬក៏ស្ពៃអីក៏បានដែរស្រីចិត្តបងប្អូនចង់ឆ្នៃហើយស្នូលបងប្អូនចង់ដាក់ស្នូលត្រីខកំប៉ុងក៏បានយើងច្បាច់ទឹកចេញឲ្យអស់ណាឲ្យស្ងួតលាយឆ្ងាញ់ដាក់ស្នូលក៏បានដែរនិយាយស្នូលចង់ដាក់ស្នូលសាច់បកងចិញ្ច្រាំសាច់ជ្រូកចិញ្ច្រាំសាច់គោចិញ្ច្រាំនេះស្រីចិត្តបងប្អូនហើយបងប្អូនបាន5ដុំថ្ងៃនេះនិយាយទៅយើងឃើញតូចអញ្ចឹងតែបាយច្រើនដែរនេះគឺខ្ញុំញ៉ាំខំបន្តិចឲ្យបងប្អូនមើលមានស្នូលអញ្ចឹងណាបើបងប្អូនអត់ចង់ដាក់ស្នូលក៏បានដែរពូតតាបាយក៏បានដែរណាជនជាតិជប៉ុនគេហៅថាonigiri ហ្នឹងបានន័យថាអំបិលសុទ្ធហ្មងឥឡូវនេះខ្ញុំសូមបង្ហាញពីគ្រឿងផ្សំនិងការរៀបចំចាគ្រឿងផ្សំរួមមានបាយជប៉ុនកូស៊ីហ៊ីការី1ចានគោមធំអំបិល3ស្លាបព្រាបាយទឹកសម្រាប់ផ្សើមដៃ300មីលីលីត្រគៀមបួយក្រៀមរសជាតិទឹកឃ្មុំ2គ្រាប់ត្រីសាម៉ុនប្រៃ1ដុំតូចតសក់1ផ្លែហើយនឹងកូនត្រីល្អិតជប៉ុនឈ្មោះស៊ីរ៉ាសឹ
ឆ្អិនស្រាប់មួយកញ្ចប់ពងត្រីសាម៉ុនឆៅរសជាតិប្រៃតិចៗ1 ទៅ 2 ស្លាបព្រាបាយស្លឹកជីខៀវជប៉ុនអាអុកជីសុ3ស្លឹកស្ពៃចង្កឹះម្ដើមប្រេងឆាបន្តិចបន្តួចនិងពងមាន់មួយគ្រាប់ហើយក៏មានម៉ាយ៉ូណេស1ស្លាបព្រាបាយកំប៉ុងម្រេចតិចតួចសារាយក្រៀមរបស់ជប៉ុន2ស្លឹកតូចទឹកកកបន្តិចបន្តួចទឹកក្តៅដាំពុះ600មីលីលីត្រនិងទឹកត្រជាក់សម្រាប់លាងបន្លែនិងត្រាំស្ពៃចង្កឹះនេះគឺជាគៀមបួយផលិតផលរបស់ប្រទេសជប៉ុនខ្ញុំទិញពី super ម៉ាក់ក្មេងខ្ញុំទិញពី supermarket មកខ្ញុំដកគ្រាប់វាចេញមានរសជាតិទឹកឃ្មុំបើជនជាតិជប៉ុនគេដាក់អាប្រៃតែម្ដងតែកូនខ្ញុំក៏កំងយកអារសជាតិទឹកឃ្មុំណាអញ្ចឹងខ្ញុំយកពីគ្រាប់ដកគ្រាប់វាចេញហើយសកត់វាឲ្យបែកនេះគឺជាត្រីសាម៉ុនប្រៃខ្ញុំយកវាទៅអាំង13នាទីបើបងប្អូនរកទិញអាត្រីសាម៉ុនប្រៃនឹងអត់បានយកត្រីសាម៉ុនធម្មតាអាឆៅមកប្រឡាក់ឲ្យប្រៃហើយចាំយកទៅអាំងបកស្បែកនិងឆ្អឹងដកចេញឲ្យអស់កុំឲ្យញ៉ាំគ្រោះថ្នាក់តែជាប់ឆ្អឹងអីស្លាក់កតសក់ជប៉ុននេះកាត់ក្បាលកាត់កតុយបើអត់មានតសក់ជប៉ុនក៏អត់បញ្ហាចាចិត្តវាចំណិតស្ដាងប្រឡាក់ជាមួយអំបិលទុកផ្អាប់រយៈពេល10នាទី10នាទីក្រោយមកលាងដៃឲ្យស្អាតបាញ់ឲ្យគល់ចាធានាទៅដៃយើងស្អាតពូតតសក់យកទឹកតសក់ចេញនិយាយទៅស្នូលរបស់វាគឺហាមមានទឹកស្នូលបាយហ្នឹងណានេះគឺជាត្រីជប៉ុនឈ្មោះស៊ីរ៉ាសឺត្រីល្អិតហ្នឹងសម្បូរវីតាមីនណាចាសម្បូរជាតិកាល់ស្យូមប្រៃតិចលាយជាមួយតសក់ឲ្យទុកម្ដុំសិនចានេះគឺជាស្ពៃចង្កឹះខ្ញុំព្យាយាមរកអាណារៀងស្លឹកធំលាងវាឲ្យស្អាតមកបងប្អូនកាត់យកតែស្លឹកណាដែលធំខ្ញុំត្រូវការ2ស្លឹកយកមកប្រើប៉ុន្តែខ្ញុំត្រូវកាត់មួយស្លឹកទៀតដើម្បីសគួរឃើញលើតែវាលហែកអីចឹងទៅខ្ញុំមានមួយស្លឹកទៀតចឹងណាហើយអាសេះសល់ដើមស្ពៃចង្កឹះនេះខ្ញុំកាត់វាល្អិតហើយខ្ញុំដាំទឹកចាក់ទឹកក្តៅពុះនោះគឺត្រាំវា1នាទីចាទឹក600មីលីលីត្រដាំឲ្យពុះចាក់ត្រាំវាបន្ទាប់មកគឺត្រាំតកកទាំងអស់ស្រង់វាត្រាំតកកហើយត្រាំតកករយៈពេល3-4-5នាទីហើយស្រង់ចេញពីតកកយើងឃើញបន្លែគឺស្រស់ហ្មងតែយើងអត់ត្រាំតកកបន្លែអត់ស្រស់ទេណាបងប្អូនហើយបន្ទាប់មកដកអាស្លឹកស្ពៃហ្នឹងចេញទុកម្ដុំសិនអាល្អិតនេះយើងពូតវាអស់ទឹកចាហើយបន្ទាប់មករត់មកចាដាំខ្ទះដាក់ប្រេងឆាចូលដាក់ពងមាន់មកគ្រាប់ពេលវាឆ្អិនបាន 50% ដកវាចេញពីចង្ក្រានភ្លាម កុំឲ្យត្រូវក្តៅហើយដាក់ម៉ាយ៉ូណេសចំនួន1ស្លាបព្រាបាយពេញហើយនឹងស្ពៃចង្កឹះនោះដាក់ចូលកូរវាដាក់ម្រេចតិចចាពងមាន់ឆ្អិនពេលអត់ឆ្ងាញ់ទេចាឲ្យវានៅរាវបន្តិចណានេះគឺជាស្លឹកស្ពៃចង្កឹះគឺខ្ញុំដោយសារវាសើមជាប់ជាតិទឹកខ្ញុំប្រើกระดาษ kitchen paper ហ្នឹងដើម្បីចាផ្ដិតយកទឹកចេញពីស្លឹកស្ពៃចង្កឹះនិយាយទៅបងប្អូនអត់មានកระดาษហ្នឹងប្រើកណាត់អីក៏បានឲ្យតែកណាត់ស្អាតណាចំណែកបាយដាំក្តៅយកមកប្រើបើបាយហ្នឹងត្រជាក់ហើយកម្ដៅវាឡើងវិញឲ្យវាក្តៅនេះគឺជាស្លឹកជីអាអូជីសុខ្ញុំដាំនៅផ្ទះខ្ញុំបើទិញពី supermarket 10ស្លឹក$1ទៅ$1.5កាក់ចាបើបងប្អូនអត់មានស្លឹកជីហ្នឹងអាចប្រើស្លឹកបន្លែផ្សេងជំនួសក៏បានដែរតែបើបងប្អូននៅជប៉ុនអាចប្រើស្លឹកជីហ្នឹងមកកាត់លែងរឹងចោលចាលាងឲ្យស្អាតមកកាត់លែងរឹងចោលហើយផ្ដិតយកទឹកចេញឲ្យអស់ចាថ្នមក៏ឲ្យខូចស្លឹកណាហើយបេះជាស្លឹកខ្ចីប្រើនិយាយចឹងបើបងប្អូនចូលចិត្តនៅវីដេអូហ្នឹងកុំភ្លេចចុច like ហើយនិង subscribe YouTube Channel របស់នាងខ្ញុំផងណាអរគុណច្រើនសង្ឃឹមថាជួបគ្នានៅវីដេអូក្រោយៗទៀតសូមជម្រាបលាបាយបាយ